ជាដំបូងខ្ញុំព្រះករណីខ្ញុំបាទសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គនឹងធ្វើការរាប់អានចំពោះប្រិមិត្តដែលចូលចិត្តតាមដានការអត្ថាធិប្បាយរបស់ខ្ញុំអំពីជីវប្រវត្តិអ្នកប្រាជ្ញខ្មែរយើងពីសម័យដើមនៅក្នុងគណៈពេលនេះខ្ញុំសូមធ្វើការអត្ថាធិប្បាយជីវប្រវត្តិរបស់លោកកឹមឈួនឬហៅម្យ៉ាងទៀតថាដាបឈួនមានកំណើតនៅខេត្តកំពង់ធំឪពុករបស់លោកមានឈ្មោះថាកឹមរៀលម្ដាយរបស់លោកមានឈ្មោះថាញឹមការប្រឡូកចូលនយោបាយរបស់លោកនិយាយអំពីជីវប្រវត្តិរបស់លោកកឹមឈួនឬហៅម្យ៉ាងទៀតថាដាបឈួនឬលោកតាបញ្ជុលពេជ្រត្រូវនិយាយរំលឹកពីផលវិបាកនិងសង្គ្រាមលោកលើកទី2នៅអាស៊ីសៀមមាននយោបាយកាលានុវត្តភាពស្ថិតនៅជួរជប៉ុនជាអ្នកឈ្នះនៅអាស៊ីដោយបង្ខំបារាំងជាអ្នកអាណាព្យាបាលកម្ពុជាឲ្យចុះហត្ថលេខាលើសន្ធិសញ្ញាបារាំងនៅទីក្រុងតូក្យូនៅថ្ងៃទី9ខែឧសភាឆ្នាំ1941ប្រគល់ឲ្យអ៊ីស៊ីមនៅខេត្តខ្មែរដូចជាខេត្តបាត់ដំបងសៀមរាបលើកលែងតែតំបន់ជុំវិញអង្គរនិងខេត្តស្ទឹងត្រែងពេលដែលជប៉ុនចាញ់សង្គ្រាមទើបមានដំណោះស្រាយបារាំងចុះហត្ថលេខានៅថ្ងៃទី17ខែវិច្ឆិកាឆ្នាំ1946ដោយសៀមយល់ព្រមបង្វិលទឹកដីខ្មែរមកឲ្យខ្មែរវិញតែថែរក្សាកម្លាំងសៀមនៅឯប្រាសាទព្រះវិហារការកាន់កាប់ទឹកដីខ្មែរមួយរយៈពេលនេះសៀមបានប្រើឥទ្ធិពលរបស់ខ្លួនមកលើកម្ពុជាផ្នែកនយោបាយនិងហិរញ្ញវត្ថុលោកដាបឈួនឬហៅថាបញ្ជុលពេជ្រជាពលបាលត្រីតួសៀមដែលបានបោះបង់តំណែងនេះនៅក្នុងឆ្នាំ1944ឆ្លៀតពេលដែលបារាំងទុនដៃនៅអាស៊ីចលនាទាមទារឯករាជ្យពីបារាំងក៏លេចរូបរាងឡើងនៅឥណ្ឌូចិនចលនានេះកើតដំបូងអស់នៅស្រុកយួនដែលមានឈ្មោះថាយីមិញបង្កើតដោយហូជីមិញតាំងពីឆ្នាំ1930នៅឯស្រុកខ្មែរចលនាទាមទារឯករាជ្យពីបារាំងដែលមានឈ្មោះថាអ៊ីសារ៉ានេះមានន័យថាធំមិនមែនចំណោះសេរីស្មោះត្រង់នៅឆ្នាំ1945ដល់ឆ្នាំ1946អាចរាប់ឈ្មោះថាខ្មែរអ៊ីសារ៉ានេះដំបូងមកអស់គឺលោកហែមសាវ៉ាតសារ៉ូនរោត្តមច័ន្ទរៀងសីច័ន្ទតោត្រេថុនស៊ីរស់យឿនហូអុកសានខានជុំផុកនីកែវតក់ដាបឈួនសៀវហេងមូលសម្បត្តិអាចារ្យប្រេសអាចារ្យមានគឺជាយួនម៉ុងភឿចលនានេះរួមប្រជុំមនុស្សមានគោលនយោបាយខុសៗពីគ្នាបញ្ជាក់ឲ្យដឹងថាមិនមែនឯករាជ្យដូចដែលនិយមន័យខាងលើឡើយចលនានេះទទួលធនធានហិរញ្ញវត្ថុពីសៀមនិងមនោគមវិជ្ជាពីយួនទទួលអំណោយរាជអង្គាសបានពីអ្នកស្រែចម្ការពីការលួចប្លន់ពីមជ្ឈដ្ឋានអ្នកទូទីជាដើមខ្មែរអ៊ីស្រាអែលមានចំនួន300នាក់បានបញ្ចេញមហិទ្ធិឫទ្ធិលើកទី1របស់ខ្លួននៅថ្ងៃទី7ខែសីហាឆ្នាំ1946ដឹកនាំដោយដាបឈួនវាយបារាំងនៅឯខេត្តសៀមរាបក្នុងការវាយកាន់កាប់ក្រុងនេះដែលមានក្រុមនរោត្តមច័ន្ទរៀងសីសឿនហុកមិញជាជនជាតិយួនចូលរួមបានវាយកាន់កាប់សៀមរាបចំនួន6ថ្ងៃសម្រាប់បានទីហ៊ានបារាំងចំនួន7នាក់ហែមសាវ៉ាតបានស្លាប់នៅទីនោះដាបឈួនបន្ទាប់ពីប្រមូលអាវុធស្បៀងគ្រាប់រំសេវដែលជាជ័យលោកភ័ណ្ឌសង្គ្រាមបានមួយចំនួនរួចក៏ដកខ្លួនថយដោយក្រុមខ្លួននៅម្ដុំភ្នំគូលែនក្រុមទ្រង់ច័ន្ទរៀងសីដកខ្លួនមកបាត់ដំបងពេលមកដល់បាត់ដំបងរស់យឿននិងបូរិនបានត្រូវទ័ពសៀមចាប់បានហើយបានបាញ់សម្លាប់ចោលនៅប៉ោយប៉ែតខ្មែរអ៊ីស្រាអែលមួយចំនួនទៀតបានត្រូវបារាំងចាប់និងសម្លាប់ចោលបន្ទាប់មកទៀតដោយការចរចាដាបឈួនបានដាក់អាវុធចុះចូលជាមួយរាជរដ្ឋាភិបាលនៅថ្ងៃទី1តុលាឆ្នាំ1948តែគាត់នៅតែរក្សាអំណាចដូចស្ដេចក្រាញ់ត្រួតត្រាទឹកដីមួយផ្នែកធំបែកខាងជើងប្រទេសនៅក្នុងឆ្នាំ1949សម្ដេចនរោត្តមសីហនុបានប្រគល់តំបន់ស្វយ័តសៀមរាបឲ្យគាត់នៅក្នុងឆ្នាំ1952ដាបឈួនបានចូលរួមយ៉ាងសកម្មជាមួយសម្ដេចក្នុងប្រតិបត្តិការយុ
ยู่ที่กรมจัดปุบะเบาตรงจันเรียงใสบานโจโจมกจมุยริรธาปิบาลนึกถึงไงที่มาเผยขายกุ้มเพียชนะมือปวนปรามบูดโรยหาสบูนขนมเปโจหัตเลขาซอนเดเซตซินเนลนึกขนมชนะมือปวนปรามบูดโรยหาสบูนขนมคณะปฏิภูยู่เตียขมายมีดดอมสนัยยักยูลมไอดดอมสนัยขมายมวยรูปที่โปรตีนหนึ่งเจียสมาจึกดาบชูนบุตรชายนรดอมจันเรียงใสโจรุ่มพอได้เจียคณะปฏิภูประช่างหนึ่งกะแบ่งใจตึกในกัมพูชีตัวหนึ่งคณะปฏิภูมาขางติดกลมโตรดอยปุยุนพาวันดงคือกรมเสนกมิงจียูนูไอเมียนสะมาไอเจ๊กแก้วมุนี้มีโถคลุ้นจองกันกาบตึกใดขมายมุ้ยเพียใบสันนิษฐานนี้บานบรรจบดอยขมิ้นกาแบ่งใจตึกใดเลยเนื้อขนมชนะมวยปอนปรามบูดโรยหาสปรัมดาบชูนบานสำหรับเก่าตะอัตตะขมายอิสระรุ่ยคณีเป้โฆษณาบอชนาวเจียเปกิจุนดมนางเรียมันดูกระลันแก้วตะเจียปุกขมายระบาดลูกห้องทนหะนึกขนมชนะมวยปอนปรามบูดโรยหาสปรัมมุยสมได้เสียนุบานแต่งต่างดาบชูนเจียไว้ขายซีมเรียบนุดาบชูนบานเอาตีหายคลุ่นท้าชูนมันจูลปิดสมได้เสียนุบานแต่งต่างดาบชูนเจียเตสรถมันไตรตุตู้บรรทุกสนสกยิดหนึ่งธรรมกาปีทั้งไงตีปรำบูนขายเมษาชนะมือปวนปรำบูนโดยหาสปรำปีดอทั้งไงตีมาเพ่ประมุยขายกะกระดาชนะมือปวนปรำบูนโดยหาสปรำปีตาบชูนจีบเหมือนนุ่มมันเนี่ยดอกโคเคยตรุตราขายซิมเรียบกุ่มปุ้งถมปรีบดูจีดบอลสวายยัดระบกวาดเนื้ออันลูเจนสัตวัตติหาซับจีสัตวัตสุงเกรียมตรุจิรูเวียงมลกสไรหนึ่งมลกกุมณีกลุ่มโรงรูปกลุ่มเด็กบอดระบลูกดาบชูนเตอบ้านจุนจิตบารังมันเนี้ยเจ้าอาเกะเรจิตูดบารังนึกที่กรุงพรหมปิ้งบานทวายดำนังตื้อสมได้เซนุอ่อยดังนึกไปได้เช่เช่ลุมนึกสถานระบลูกดาบชูนบานเคยเมียจุ่มนูนปี170 กิโลกรัมเจียดดำไหลก็บอดจิตได้เซอีอาบานพลอยอ่อยกวาดตามระยะบกเล็กตูดยูนในที่กรุงพนมเปญได้มีนชั่วท้าเงาตรงหาวการตูเมื่อระนาพีบรบโลกเนื้อไข่กุ้มเพียชนะมวยปวนปรามบูนโดยหาสปรมบูนลูกตระบานเจ้าประการท้าบานรีบจอมภายในการถประหารุมลุ่มสมได้เสียนุโดยเมียนกาก้มโตรปีซีม1 ยูน1 สหรัฐอเมริกเซอีอาลูกตระบานกองกบหลังรัฐวิบาลจับคลุ้น1 สำหรับเจ้า1 แคทซิมรีจีจงกรอยก็ส่งออกกุ้นดอกปงปนขมายระบาดยื่นถึงออกได้เมียนเพกได้พีบจุ่มพวกตึกได้ก็ดูจีเมียนเพกได้พีบจุ่มพวกวิดีโอระบาดย่อมถึงออกคณีให้ส่งปองโอนช่วยจดไลค์ subscribe 1 แสนวิดีโอถึงออกนี่มันเนี่ยมุ้ยดำไม่เอาปองปนขมายยื่นบานสดับบานยุ่นอมปีปฏิกาประวัติศาสตร์ขมายยื่นถึงออกคณีส่งออกกุ้น